Chancellor គង់តែមកស្វាគមន៍តឡាករទាំងអស់good thing posting good ឥឡូវ Vice Chancellor ហើយនឹង faculty member is come to take photo with player លើគឺមេដាយហើយនឹងពៀនគង់តែដាក់នៅលើធ្នើនោះចាំបកគោលជូនកីឡាករទាំងអស់